nhay tới lực tí 1 bong bong đọa khía đai chi mô tô đuu ấy chăng hay đuu ni bong bong nai mèn kê mô bốc jeung rư ko jeung bốc kê ấy tiệt rasa ta khai nai khai phliang ấy chăng chăng sông bong bong đọa khía prong vichat a kalai spien ấy chăng na bong bong rasa ta lâu phlâu vê lol pê chăng na hay only ka ni trâu tí tê bong bong đọa khía trâu khlang chi kê trâu mạ mạ nô trâu chung phong thong đai phong hay nhum đuu nơ lơ spien ni bong bong đọa khía nô nhum thọt hay bong bong mơ chăng spien nơ spien đai tới lan mô pi mục mô nhum ko chọ tơ krom tới lol yơ bđa ấy chăng na hay mạ li ka ni lạt thna slop bong bong đọa khía quọt pơ con mđo lại mà tôi ấy chẳng tới mình còn sờ lọp còn thay còn sờ sờ còn được ở cầm lang ngay chẳng cái này hay là mới còn soi phong hay còn ô quân y địa bàn y này còn chui ấy chẳng là sao bộ nhau mà sao che tay bằng bông đọc này còn là bông sờ lọp thêm mà đang phơi mấy tay phay giờ mà bàn y này còn chui cái đây chắc đây lang ngay chẳng tới bàn malika còn nhẹ với nhau chẳng cái này hay còn chui cọc so cả ở đây malika thấy kì cùng mưa chưa ngay hay mà vậy thu tin nữ ชื่อปิ้งคลวนชื่อปิ้งคลวนเพลียมๆนั่นอเมรอมถ้าชื่อเด้อเมรอมถ้าชื่อเด้บ้านมะไงมามาชื่อลังปิ้งคลวนหม่องนั่นอลิกากนเธอตนาเด้อก่อนอ้นไทจังนี่โอ้นี่เธอได้ไลน์นี่ติบ่าวๆน้องๆเนี่ยเยอะเติ้สำนักแม่นเด้บ่าวๆน้องๆเนี่ยอลิกาก็ដាក់ชื่อมากรมให้พี่น้องลิกาได้ដាក់ชื่อหลังเลื้อเนาะก่อนอกุยก่อนอกุยหยังอ่ะก่อนอกุยจังนั่นแหละดับเป็นจังบ้านอดซื้อถือไอ้เด้ให้ป้าก็อดซื้อถือไอ้เด้ถือจังเก้คือญมข้าง
នេះម៉ាក់ម៉ាក់នេះអូនអូនតែគួដួនិយាយទៅបារម្ភខ្លាចតែកូនទេបងប្អូនដល់គ្នាតែព្រោះពេលដួហ្នឹងយើងប្រឹងទុកកូនទៀតយើងប្រឹងទុកកូនកុំឲ្យកូនត្រូវអញ្ចឹងណាដល់ចុងក្រោយយើងមកទំហឹងខ្លួនឯងហ្មងអូខេហើយល្អល់បងប្អូនដល់គ្នាល្អល់នៅស្ពានដៃអញ្ចឹងណាអូខេហើយអូនកាអណិតម៉ាក់កូនទៅឃើញអញ្ចឹងអណិតជាងគេពេលណាអណិតម៉ាក់ទៅមកឲ្យស្លោបអូនអណិតអូនអណិតហើយអូនយំទៀតអូនយំទៀតហើយនិយាយថាត្រូវអត់ស្មានទេបងប្អូនបានមើលនៅក្នុងវីដេអូនេះនេះត្រូវជង្គង់ទីនេះមកតែម៉ាលីកាសឡប់ឡើងភ្លឹងមកបងប្អូនដល់គ្នាពេលដួលហើយដួលភ្លាមយើងបើកូនមកធម្មតាហ្នឹងយើងដើរមកឆ្លងស្ពាននឹងរួចហើយពេលដួលហ្នឹងហើយដល់ពេលទៅដល់កន្លែងម៉ូតូប្តីរៀបចំម៉ូតូបបោខ្លួនបបោអីយ៉ាងហ្នឹងណាចាប់ប្តីថាបងខ្ញុំវិលមុខវិលមុខទៅសើសើទៅប្រោយសឡប់ហ្មងសឡប់អត់មានដឹងខ្លួនទេដោយសារបានអ៊ីមួយក៏លក់តាំងបើនៅគៀនជាប់ស្ពានហ្នឹងណាគាត់បានគាត់ត្បិចខ្នងខ្ញុំហ្មងណាក្បិចខ្នងខ្ញុំបានខ្ញុំដឹងខ្លួនឡើងវិញហ្នឹងហើយគាត់គាត់អ៊ីហ្នឹងចាប់ក្តិចខ្នងហើយគាត់កោខ្សលក៏អីម៉ាក់លីកាធូវិញហើយអូលីកាគាត់នៅឃើញម៉ាក់គេសឡប់យំយើបណ្ដោយហើយហ្នឹងហើយក៏អរគុណអ៊ីដែរដោយសារតែមានអ៊ីហ្នឹងឯងមកខ្ញុំដឹងខ្លួនឡើងវិញបើសិនជាប្តីខ្ញុំចែខ្ញុំហ្នឹងគាត់អត់ដឹងទេហ្នឹងហើយគាត់ដឹងថាត្រូវធ្វើម៉េចធ្វើម៉េចអញ្ចឹងណាបើសិនខ្ញុំសឡប់បាត់មាត់ឆឹងហីហ្នឹងហើយខ្ញុំអត់គិតថាខ្លួនឯងដោះណាក់ហ្នឹងដែរព្រោះដួលត្រូវមិនបន្តិចហ្នឹងហើយពេលដួលហើយបើកូនដើរធម្មតាហ្នឹងយើងគិតក៏ពេលហ្នឹងគាត់យំគាត់ភ័យហ៎ហើយគាត់ថាកូនអត់អីទេកូនអត់អីទេយើងដើរមកធម្មតាហ្នឹងដល់ពេលមកដល់កន្លែងម៉ូតូវិលមុខសើទៅប្រោយរបៀបថាមនុស្សខ្សោយខ្សោយម៉ាលីកាខ្សោយអូលីកាខ្សោយអត់អត់ខ្សោយទេមួមមិនធំមួមមិនហ្មងអូយមួមដល់ហើយហ្នឹងហើយបងប្អូនដល់គ្នាហើយវីដេអូមានតែប៉ុណ្្នឹងឯងនេះគាត់តែប្រាប់បងប្អូនថាម៉ាលីកាហើយនិយាយទៅមិនមែនបុកគេឬក៏គេបុកអីទេបងប្អូនល្អដួលខ្លួនឯងអញ្ចឹងណានៅស្វាដៃដោយសារតែពេលយើងជិះមកហ្នឹងមេឃភ្លៀងមេឃភ្លៀងហើយកន្លែងដែកហ្នឹងវាល្អល់ហើយវាខ្ពស់ទៀបអញ្ចឹងហ្នឹងហើយដល់ពេលឡានមកពីមុខទៅយើងជិះអាខាងទៀបហ្នឹងណាឡានពីមុខមកយើងប្រឹងឡើងទៅលើជិះគេហ្នឹងណាវាអត់ឡើងលើទេវាគៀនៅអាកន្លែងនេះហ្នឹងហ្មងហ្នឹងហើយហ្នឹងហើយបាយបាយអ៊ំពមីងទៅទៅមុខភ្លៀងអញ្ចឹងតំណាងដែរដែលប្តីហើយនឹងកូនអត់កើតអីអញ្ចឹងណាបើសិនជាកើតអីទាំង3នាក់ហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំបងអាចចាស់ហ្នឹងហើយតែខ្លួនឯងអញ្ចឹងមិនតិចតួចអញ្ចឹងវាមិនជាបញ្ហាទេតិចទៀតវាជាវិញអញ្ចឹងណាអូខេតែដោយសារតែពេលឥឡូវនេះវាក្រុមក្នុងក្រុមក្នុងហ៎ដល់ផ្ទះវិញខ្លួនហ្មងណាទៅដល់ផ្ទះវិញនេះដល់ផ្ទះវិញងុំងួតដាក់សរុំទៀតណាសរុំសិនពួកឯងរបៀបថាវានៅវិលវិលឡើយណានៅភ័យភ័យអូខេតាបាយបាយអ៊ំពុំមិញតាបាយបាយអ៊ំពុំមិញណាដល់ដាក់សរុំហ៎ខ្លាចមកឈឺមែនងន់ដល់ម៉ែខ្លាចមកឈឺហ៎តាបាយណាបាយបាយអ៊ំពុំមិញជម្រាបលាលាអូនម៉ែអូនម៉ែជួបអឺ